四课，第四课，学习，学习，การศึกษา studying 课文对话，课文对话 ไม่เรียนสนทนา小明，小李，你今天有课吗？你今天有课吗？Rằng ở Xiao Ming quạt bàn xua từ căn Xiao Lý tha tại ngày nay nè riêng tế rằng ở trên thiên dấu khởi nó cứ mà bây giờ ta ngày nay riêng tế trên thiên dấu sang khởi mà ok Xiao Lý 有我上午有汉语课下午有数学课小李有我上午有汉语课下午有数学课រៀនតើពេលព្រឹកខ្ញុំរៀនមុខវិជ្ជាភាសាចិនហើយពេលរសៀលរៀនមុខវិជ្ជាគណិតវិទ្យា小明你喜欢哪一门课你喜欢哪一门课តាអ្នកចូលចិត្តមុខវិជ្ជាណាមួយឬក៏តាអ្នកចូលចិត្តមុខវិជ្ជាមួយណា小李我最喜欢汉语课老师很有意思我最喜欢汉语课老师很有意思小李បាននិយាយថាខ្ញុំចូលចិត្តមុខវិជ្ជាភាសាចិនជាងគេហើយលោកគ្រូពិតជាល្អខ្លាំងណាស់小明我也喜欢汉语课我们可以一起学习小明我也喜欢汉语课我们可以一起学习小明បានឆ្លើយថាខ្ញុំក៏ចូលចិត្តមុខវិជ្ជាភាសាចិនផងដែរអញ្ចឹងពួកយើងអាចរៀនជាមួយគ្នាឬក៏អញ្ចឹងពួកយើងរៀនជាមួយគ្នា谢谢